្រោយថ្ងៃរំដោះ7មករា1979យើងត្រូវរែកពុនការកសាងប្រទេសឡើងវិញពីបាតដៃទទីដោយដៃម្ខាងត្រូវការពីការវិលត្រឡប់មកវិញនៃរបបបល្ល័ង្កពូជសាសន៍ខ្មែរក្រហមការពីអាយុជីវិតរបស់ប្រជាពលរដ្ឋនិងម្ខាងទៀតយើងត្រូវខិតខំរកស្បៀងអាហារគុតគង់ដល់ប្រជាជនដែលកំពុងស្រេកឃ្លានកសាងស្ថាប័នគ្រប់គ្រងជាតិនិងកសាងសេដ្ឋកិច្ចជាតិឡើងវិញជាមួយធនធានមនុស្សរបស់យើងត្រូវបានកម្មសម្រាប់ដល់ឫសគល់មិនថាស្ថានភាពក្នុងស្រុកមានភាពលំបាកបំផុតសូម្បីតែស្ថានភាពអន្តរជាតិក៏មិនអំណោយផលដល់យើងដែរហើយយើងត្រូវរងការឡោមព័ទ្ធនិងទណ្ឌកម្មយ៉ាងអយុត្តិធម៌ទាំងផ្នែកសេដ្ឋកិច្ចនយោបាយនិងការទូតសហគមន៍អន្តរជាតិមិនទទួលស្គាល់រដ្ឋាភិបាលដែលបានរំលោភជាតិនោះទេហើយអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិត្រូវកាន់កាប់ដោយពួកខ្មែរក្រហមអស់រយៈពេល12ឆ្នាំក្នុងគណៈជាអតីតរដ្ឋមន្ត្រីការបរទេសនៅពេលនោះដែលទើបនឹងមានវ័យ27ឆ្នាំខ្ញុំទទួលរងការឈឺចាប់រហូតមកដល់សពថ្ងៃមិនទាន់ចប់ទេហើយចំណុចទាំងនេះខ្ញុំគួរតែត្រូវរំលឹកថាគ្មានស្តង់ដារមួយទេដែលខ្ញុំនិយាយកាលពីប្រជុំអាយកាប់គ្មានស្តង់ដារមួយទេកាលពីឆ្នាំ1970ដល់ឆ្នាំ1975ពេលនោះកៅអីត្រូវបានរបបកៅអីនៅអង្គការសហប្រជាជាតិត្រូវបានរបបលន់នល់គ្រប់គ្រងដោយគេយកហេតុផលថាលន់នល់គ្រប់គ្រងរាជធានីរដ្ឋធានីគេបកស្រាយតាមបែបនេះដល់ឆ្នាំ1979ដល់1991យើងតស៊ូគ្នាដើម្បីដណ្ដើមយកកៅអីនៅអង្គការសហប្រជាជាតិបែរជាគេបកស្រាយថារដ្ឋាភិបាលរបស់យើងខុសច្បាប់កាលពីមុនគេថាអ្នកណាកាន់កាប់រដ្ឋធានីអ្នកនំកាន់កាប់អង្គការសហកៅអីនៅអង្គការសហប្រជាជាតិតែដល់ក្រោយមកគេបែរថាយើងជាអ្នកខុសច្បាប់ជាអ្នកខុសច្បាប់ក្នុងពេលដែលពួកលន់នល់ធ្វើរដ្ឋប្រហារខុសច្បាប់គេចាត់ទុកលន់នល់ជាអ្នកស្រោចស្រពនៅអង្គការសហប្រជាជាតិអញ្ចឹងចំណុចនេះគឺជាបទពីមេរៀនពីសោតហើយទៅតែទៀមទានៅការបកស្រាយជាក់លាក់ព្រោះបកស្រាយទៅតាមអ្នកខ្លាំងបកស្រាយទៅតាមអ្នកដែលចង់បានវាមិនមានសច្ចរិតភាពនៃការបកស្រាយឬអំពើហេរិយាបទទទួលខុសត្រូវនៃប្រទេសមហាអំណាចនោះទេរឿងនេះគឺជារឿងដែលខ្ញុំបើទោះបីថារឿងរ៉ាវកន្លងផុតរយៈពេលយូរហើយក៏ដោយត
ែយើងមិនអាចបំភ្លេចយើងមិនអាចទាញយកប្រែប្រួលអតីតកាលកើតទេក៏ប៉ុន្តែអតីតកាលវាក៏ជាបទពិសោធន៍សម្រាប់យើងនៅក្នុងអនាគតកាលនេះដែរ